សួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយក10គំនិតទៀតចេញពីការវិភាគរឿងសាមកុកជាមួយនឹងប្រវត្តិសាស្ត្រសាមកុកដែលខ្ញុំធ្លាប់ធ្វើកន្លងមកគំនិតទាំង10នៅក្នុងវីដេអូនេះក៏បានចេញផ្សាយរួចហើយដែរនៅក្នុងសៀវភៅ1000គំនិតសាមកុកក្បាលទី4ដែលឥឡូវនេះគឺមាននៅក្នុងស្តុកបើសិនជាអ្នកនរចាប់អារម្មណ៍អាចឆាតមកកាន់ Facebook Page របស់ខ្ញុំបានដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅកាន់គំនិតទី1នៅក្នុងវីដេអូនេះតែម្ដងចាប់ខ្សែរបស់ខ្លួនឯងកុំប្រលែងឲ្យអ្នកដតីក្នុងរឿងទីប្រឹក្សាស៊ឺម៉ៃស៊ឺហតុនស្លាប់ដោយចៃដន្យនៅក្នុងផ្ទះតកោស៊ឺម៉ាពួកគាត់ទាំងពីរអ្នកនិយាយមិនត្រូវគ្នាទៅស៊ឺហតុនខឹងខ្លាំងរហូតដល់ខ្យល់កោស្លាប់គ្រូសាស៊ីហូវទម្លាក់កំហុសនេះទៅលើស៊ឺម៉ៃទោះបីជាមានការបញ្ជាក់ថាស៊ឺហតុនស្លាប់ដោយសារជំងឺពីគ្រូពេទ្យនៅក្នុងរាជវាំងក៏ដោយឆៅភីបាននាំស៊ឺម៉ៃទៅសំពះសពដើម្បីបង្ហាញការសោកស្ដាយពេលដែលទៅដល់ស៊ីអម៉ៅដែលជាកូនរបស់ស៊ីអតុនបានលាក់ដាវនៅក្រោមកណាត់អង្គុយចង់ស្ទុះមកសម្លាប់ស៊ីមីឆៅភីដឹងមុនក៏បានត្រៀមអង្គរៈរាជវាំងដើម្បីទៅការពារជីវិតរបស់ស៊ីមីស៊ីអម៉ៅនៅតែរើបំរាស់ទោះបីជាត្រូវគេចាប់សកត់ជាប់ក៏ដោយគាត់ស្រែកទាមទារឲ្យសម្លាប់ស៊ីមីប៉ុន្តែត្រូវឆៅភីកំហកវិញថាកុំឲ្យអ្នកដតីប្រើប្រាស់បានឲ្យសោះឆៅភីនិងស៊ីអម៉ៅចិត្តដិតគ្នាខ្លាំងណាស់ហេតុនេះគាត់មិនចង់ឲ្យមានអ្នកដតីប្រើប្រាស់ការស្លាប់របស់ស៊ីអតុនហ្នឹងទៅពង្វក់ស៊ីអម៉ៅឲ្យស្អប់ស៊ឺមីម្នាក់ទៀតទេមុនពេលស៊ីអតុនស្លាប់ស៊ីអម៉ៅមិនដែលលូកដៃទៅក្នុងរឿងរបស់គ្រូសាគាត់ជាមួយនឹងស៊ឺមីទេតកោស៊ីហៅស្រួលនិយាយគ្នាជាងតកោឆៅហើយតែងតែត្រូវតកោឆៅបង្ខំឲ្យទៅរករឿងស៊ឺមីជំនួសពួកគេជានិច្ចការស្លាប់របស់ស៊ីអតុនគឺជាខ្សែដែលអាចញាក់ស៊ីអម៉ៅឲ្យកាន់ដាវសម្លាប់មន្ត្រីធំម្នាក់នៅក្នុងមុខស្ដាច់បានអ្នកដែលញាក់ខ្សែនេះមិនហ៊ានល្មើសនឹងស្ដេចទេទើបរុញអ្នកដតីឲ្យធ្វើជំនួសហើយពួកគេចាំទទួលផលសៀវម៉ៅដោយសារតែកំពុងតែមានកំហឹងខ្លាំងទើបមិនដឹងថាខ្លួនឯងត្រូវគេប្រើប្រាស់ហើយអ្នកដែលប្រើប្រាស់នោះគឺជាសាច់ញាតិរបស់ឯងទៀតដើម្បីកុំឲ្យគេទាញខ្សែបានយើងត្រូវចាប់ឲ្យជាប់លាក់ឲ្យជិតបើគេមើលមិនឃើញខ្សែគេក៏មិនអាចទាញបានដែរឧទាហរណ៍អ្នកដែលទៅរកគ្រូទាយឲ្យជួយដោះស្រាយរឿងឆ្លោះគ្នានៅក្នុងគ្រួសារប្តីប្រពន្ធត្រូវជៀសវាងកុំឲ្យគេដឹងថាខ្លួនឯងកំពុងតែមានចិត្តសង្ស័យទៅលើអ្នកណាម្នាក់បើសិនជាគេស្ដាប់សម្ដីរបស់យើងដឹងគេនឹងប្រើវាមកធ្វើឲ្យយើងស្កាន់តែសង្ស័យលើដើមថាមិនត្រូវយើងអាចនឹងទទួលយកការចាក់រុកជាជាងយោបល់ផ្សះផ្សាពីគ្រូទាយចំពោះគ្រូទាយមួយគឺពួកគាត់ពូកែណាស់រឿងញាក់ខ្សែឲ្យអ្នកដទៃទាញទៅតាមការទាយរបស់គាត់នឹងយើងត្រូវបដិសេធឬក៏មិនស្ដាប់សម្ដីអ្នកដែលកំពុងទាញខ្សែរបស់យើងបើសិនជាមនុស្សចិត្តដិតនឹងគ្នាទៀតគួរតែត្រូវប្រយ័ត្នលើដើមរឿងផ្ទាល់ខ្លួនមិនមែនសម្រាប់ចាយចាយទេបើជ្រុលជាមានអ្នកដឹងហើយត្រូវប្រយ័ត្នកុំឲ្យមានមនុស្សច្រើនអ្នកដឹងបន្តទៀតយើងក៏មិនត្រូវបង្ហើបឲ្យអ្នកដែលដឹងហើយដឹងរឿងថែមទៀតដែររឿងផ្ទាល់ខ្លួនភាគច្រើនសុទ្ធតែអាចគេយកមកប្រើដើម្បីជាប្រយោជន៍របស់គេបានគំនិតទី2ត្រូវតែមានចំណេះដឹងតែមិនត្រូវពឹងលើវាមួយមុខទេឆាឆៅនៅក្នុងរឿងសាមកុក2010និយាយពីអ្នករៀនតាមក្បួនសឹកហើយត្រូវក្បួនសឹកទាំងអស់ហ្នឹងចងជើងជាប់មិនឲ្យមានគំនិតថ្មីគាត់យល់ថាអ្នកដែលរៀនបែបហ្នឹងគឺជាមនុស្សងប់កលាចំណេះដឹងអាចជួយឲ្យគាត់ក្លាយទៅជាមន្ត្រីរាជការម្នាក់ប៉ុន្តែភាពច្នៃប្រឌិតនិងការស្រមៃធ្វើឲ្យគាត់ក្លាយទៅជាអ្នកដណ្ដើមទឹកដីបានឆាឆៅមិនមែនកើតមកចេះឯងទេហើយក៏មិនមែនរៀនចេះហើយធ្វើធំភ្លាមដែរគាត់ច្នៃអ្វីដែលគាត់រៀនហើយនឹងឲ្យចេញជាដំណោះស្រាយឬក៏ចេញជាល្បិចផ្សេងដើម្បីគាត់ធ្វើកិច្ចការធំបើសិនជាយើងមើលតាលាវប៉ៃវិញ
គឺអត់ចូលចិត្តរៀនអញ្ចឹងមិនសូវមានចំណេះដឹងខាងផ្នែកសឹកសង្គ្រាមទេគាត់ជាមនុស្សដែលមានល្បិចកលដូចឆាឆាដែរក៏ប៉ុន្តែដោយសារតែខ្វះខាតចំណេះដឹងទើបល្បិចរបស់គាត់នឹងមិនអាចឈ្នះឆាឆាបានចំណេះដឹងខ្លាយទៅជាអាវុធពេលដែលវានៅក្នុងដៃអ្នកដែលចេះប្រើប៉ុណ្ណោះការប្រាជ័យរបស់លាវប៉ៃនៅលើសមរភូមិគឺមកពីល្បិចរបស់គាត់មិនដល់សត្រូវដែលគាត់ប្រឈមមុខល្បិចចេញមកពីចំណេះដឹងនិងការច្នៃប្រឌិតយើងមិនត្រូវបោះចោលការរៀនសូត្រទេហើយក៏មិនត្រូវបោះចោលការសាកល្បងបង្កើតអ្វីថ្មីដែលចេញពីចំណេះដឹងអស់នឹងដែរបើគេបង្រៀនយើងធ្វើនំ10មុខពេលដែលយើងរៀនចេះហើយយើងគួរតែបំបែកឲ្យចេញលើសពី10មុខនឹងទៀតកុំប្រើតែ10មុខដែលគេបង្រៀនហ្នឹងកុំរៀនបានប៉ុណ្ណាទទួលយកប៉ុណ្ណឹងយើងត្រូវយកវាទៅបំបែកឲ្យចេញជាអ្វីផ្សេងទៀតសម្រាប់ខ្លួនឯងការយល់ថាចំណេះដឹងដែលទទួលបានពីគេគ្រប់គ្រាន់ដើម្បីឲ្យយើងធ្វើអ្វីមួយលេចធ្លោគឺជារឿងខុសឆ្គងក្រៅពីចំណេះដឹងមួយមុខភាពច្នៃប្រឌិតនិងការស្មារតីអាចជួយយើងឲ្យដើរផ្លូវបានច្រើនយើងត្រូវយកអ្វីដែលយើងរៀនហើយទៅបំបែកជាចំណេះដឹងថ្មីឬក៏របៀបធ្វើថ្មីសម្រាប់ខ្លួនឯងឬក៏ចែកទៅអ្នកដទៃអ្នកដែលរៀន10ចេះ10គឺជាអ្នករៀនល្អអ្នកដែលរៀន10ចេះលើសពី10គឺជាអ្នករៀនដែលមានប្រយោជន៍រៀនច្រើនអាចចេះច្រើនជាងរៀនកំណត់ទី3ប្រើសិទ្ធិអំណាចតែពេលចាំបាច់បានហើយនៅក្នុងរឿងទីប្រឹក្សាស៊ឺមីក្រោយពេលឆាវឆាវស្លាប់នគរអ៊ុយមានការដណ្ដើមអំណាចរវាងឆាវចាងឆាវជឺហើយនិងឆាវភីឆាវភីនៅការពារក្រុងយាកឆឹងមិនអាចមកកាន់តំណែងភ្លាមៗបានឆាវចាងចង់ដណ្ដើមអំណាចឲ្យឆាវជឺហើយនេះក៏ចាប់មន្ត្រីធំរបស់ស៊ឺមី2នាក់ដើម្បីសួរចម្លើយរត្រាស្ដេចអ៊ុយពេលឆាវភីដឹងពីរឿងនេះក៏លើកតបទៅសម្លាប់ប្អូនខ្លួនឯងឆាវភីចង់ឆ្លៀតឱកាសសងសឹករឿងផ្ទាល់ខ្លួនឆាវភីមិនព្រមឡើងស្នងតំណែងទេទោះបីជាទទួលបានត្រាស្ដេចអ៊ុយហើយក៏ដោយគាត់យល់ថាធ្វើអញ្ចឹងគឺវាអកតញ្ញូគាត់ចង់ទៅថ្វាយអង្គមឪពុកគាត់សិនចាំឡើងសោយរាជតាមក្រោយស៊ឺម៉ាហ្វូឃើញថាដូចជាមិនសូវស្រួលទើបរត់ទៅរកលោកស្រីពៀនឲ្យចូលលោកដៃនគរមិនអាចអត់ស្ដេចបានសូម្បីតែមួយថ្ងៃលោកស្រីពៀនគឺជាព្រះមហាសត្យានីរបស់នគរអ៊ុយសិទ្ធិរបស់គាត់មិនតូចជាងឆៅភីទេប៉ុន្តែគាត់មិនចង់លោកដៃពីព្រោះគាត់ជាមនុស្សស្រីលោកស្រីពៀនត្រូវមន្ត្រីរបស់នគរអ៊ុយបង្ខំឲ្យគាត់ចេញមុខបង្ខំឆៅភីដោយខ្លួនឯងឲ្យឡើងសោយរាជដើម្បីអាចដោះស្រាយរឿងនេះតាមសន្តិវិធីតាមពិតទៅលោកស្រីពៀនមានសិទ្ធិតែងតាំងស្ដេចអ៊ុយថ្មីទោះបីជាអត់មានបណ្ដាំពីឆៅឆៅក៏ដោយដោយសារតែឆៅឆៅបានតែងតាំងរាជធានីរួចហើយអញ្ចឹងលោកស្រីពៀនគ្រាន់តែដើរតួមកជាអ្នកតែងតាំងម្ដងទៀតឲ្យឆៅភីនឹងព្រមឡើងធ្វើស្ដេចសិទ្ធិអំណាចធំអាចឲ្យយើងធ្វើរឿងជាច្រើនបានតាមចិត្តប៉ុន្តែបើយើងប្រើវាគ្រប់រឿងយើងនឹងទៅជាអ្នករំលោភអំណាចខ្លួនឯងឧទាហរណ៍អ្នកគ្រប់គ្រងម្នាក់គាត់មានសិទ្ធិឲ្យបុគ្គលិកក្រោមបង្គាប់ធ្វើការងារជំនួសគាត់បានគាត់មិនបាច់ធ្វើអ្វីទាំងអស់ក៏បានដែរពីព្រោះគាត់មានសិទ្ធិបជាអ្នកអតីតគាត់គ្រាន់តែប្រើហេតុផលคล้ายๆគឺអាចដកខ្លួនចេញពីការងារខ្លួនឯងទៅអស់ហើយទោះបីជាធ្វើបានក៏មិនគួរធ្វើបែបនឹងដែរសិទ្ធិអំណាចធំគួរតែប្រើនៅពេលចាំបាច់បើគាត់ជាប់រវល់ខ្លាំងគាត់អាចប្រើសិទ្ធិនេះបានដើម្បីសម្រួលការងារកុំឲ្យវាជាប់គាំងទាំងអស់គ្នាបើក្រុមការងារធ្វើមិនត្រូវក៏គាត់អាចប្រើសិទ្ធិនេះបានដែរដើម្បីចង្អុលពីកំហុសឲ្យកែប្រែឲ្យទាន់ពេលពេលខ្លះប្រើច្រើនពេកអាចធ្វើឲ្យគេលែងខ្លាចក៏មានដែរសិទ្ធិអំណាចធំប្រើច្រើនអាចនឹងមានការប្រឆាំងហើយនេះបើមិនចាំបាច់ទេកុំទាន់យកមកប្រើលោកស្រីពៀនមិនគួរលូកដៃក្នុងរឿងរបស់ឆៅភីគ្រប់យ៉ាងទេតែបើសិនជាចាំបាច់គាត់អាចបង្ខំឲ្យឆៅភីធ្វើតាមគំនិតគាត់បាន
យើងក៏មិនចង់ឲ្យមានថ្នាក់លើមកត្រួតត្រាគ្រប់រឿងដែលយើងធ្វើដែរទោះបីជាអ្នកទាំងអស់ហ្នឹងមានសិទ្ធិគ្រប់គ្រាន់ក៏ដោយហើយយើងគិតមើលតើយើងមានអារម្មណ៍បែបណាពេលដែលយើងជួបមនុស្សដែលប្រើសិទ្ធិរបស់ខ្លួនឯងជ្រុលបែបហ្នឹងគំនិតទី4លោកមាត់ឲ្យមើលមុខនៅក្នុងរឿងទីប្រឹក្សាស៊ឹមអ៊ីក្រោយពេលឆៅភីឡើងស្នងតំណែងពីឆៅឆៅបានសម្រេចហើយរឿងទី1ដែលគាត់ធ្វើគឺដាក់ទោសទីងអ៊ីរឿងទី2គឺបញ្ជូនឆៅជឺហើយនិងឆៅចាងឲ្យចេញពីរាជធានីដោយគាត់ចាត់ឲ្យមន្ត្រីរបស់គាត់ចាំឃ្លាំមើលសកម្មភាពពីអ្នកប្អូននឹងឆិនអ៊ីដែលជាទីប្រឹក្សាចាស់របស់ឆៅឆៅចង់ជួយនិយាយដើម្បីឲ្យឆៅភីលើកលែងទោសឲ្យប្អូនខ្លួនឯងប៉ុន្តែឆិនអ៊ីមិនបានមើលថាហេតុអីបានជាឆៅភីកំពុងតែធ្វើបែបហ្នឹងទេការបណ្ដឹងចេញពីនគរចាត់ទុកថាគឺជាការដាក់ទោសស្រាលហើយពីព្រោះគោលបំណងដើមរបស់ឆៅភីគឺចង់សម្លាប់ប្អូនទាំងពីររបស់ខ្លួនឆិនអ៊ីក៏ជាមន្ត្រីដែលធ្លាប់ជួយផ្សះផ្សាទំនាក់ទំនងរវាងឆៅភីហើយនឹងឆៅឆៅដែរកាលពីមុនឆៅភីមិនដាក់ទោសគាត់ត្រឹមតែស្ដីឲ្យថាកុំឲ្យលោកដៃចូលរឿងគ្រួសាររបស់គាត់ប៉ុណ្ណឹងគឺចាត់ទុកថាសំណាងណាស់ទៅហើយឆិនអ៊ីយល់ថាគាត់បម្រើគ្រួសារឆៅជាច្រើនឆ្នាំមានសិទ្ធិនិយាយគំនិតខ្លួនឯងឆៅភីដែលទើបនឹងឡើងធ្វើជាស្ដេចចង់បង្ក្រាបអ្នកដែលមានចិត្តបះបោរនិងអ្នកដែលមិនគាំទ្រគាត់ការនិយាយប្រឆាំងនឹងការសម្រេចចិត្តរបស់ឆៅភីបែបហ្នឹងធ្វើឲ្យឆឹងអ៊ីហ្នឹងคล้ายទៅជាអ្នកប្រឆាំងម្នាក់ដែរមិនថាយើងមានសិទ្ធិឬអត់ទេមុននឹងលូកមាត់ចូលទៅរឿងរបស់គេត្រូវមើលសិនថាគេមានទឹកមុខបែបណាការចេះមើលទឹកមុខអ្នកដទៃជារបៀបការពារខ្លួនដ៏ល្អនិងងាយស្រួលមនុស្សដែលកំពុងខឹងយើងកុំលូកមាត់មនុស្សដែលកំពុងតែចង់ឈ្នះយើងកុំលូកមាត់មនុស្សដែលកំពុងតែប្រឹងឈ្លោះយើងកុំលូកមាត់គេទទួលស្ដាប់សម្ដីរបស់យើងបានគឺពឹងទៅលើអារម្មណ៍របស់គេទាំងស្រុងទោះបីសម្ដីរបស់យើងនឹងសមហេតុផលក៏ដោយបើគេកំពុងតែខឹងខ្លាំងទោះបីជាស្ដាប់ហើយអស់ក៏មិនយល់ពីហេតុផលនោះដែរបានតែស្ដាប់ទេមានរបបតខ្លួនក៏មានចោះតែត្រូវចេះរើសពេលវេលាដើម្បីបញ្ចេញបើពន្យាពេលបន្តិចប្រហែលជាយោបល់ដែលយើងមាននឹងកាន់តែស្ដាប់ទៅមានហេតុផលជាងមុនគំនិតឃើញអ្វីនិយាយចេញមកទាំងអស់ដោយមិនគិតពីអារម្មណ៍អ្នកដទៃការលូកមាត់ប្រដេះប្រដាស់នាំរឿងដាក់ខ្លួនទាំងមិនបានពាក់ព័ន្ធសោះក៏មានដែរមើលមុខគេបន្តិចសិនចាំនិយាយក៏មិនយឺតពេកដែរគំនិតទី5ត្រូវប្រយ័ត្នរបស់ដែលមកដោយចៃដន្យនៅក្នុងគំនរបាក់បែកនៃរាជវាំងលូកយ៉ាងសុនឈៀនរកឃើញត្រាគុជរបស់ស្ដេចដោយចៃដន្យតងជួរដុតរាជវាំងរត់គេចខ្លួនពីកងទ័ពរបស់សុនឈៀនប៉ុន្តែអាចបានយកត្រាគុជទៅទេនៅក្នុងរឿងសាមកុក2010ឆឹងភូលើកត្រានោះឡើងហើយសុំឲ្យសុនឈៀនឡើងធ្វើជាស្ដេចតាមអ្វីដែលឆឹងភូដឹងអ្នកដែលបានត្រាគុជសុទ្ធតែមានវាសនាធ្វើជាស្ដេចឆឹងភូយល់ថាវាគឺជាបញ្ជាទេវតាមកដល់សុនឈៀនគួរឲ្យស្ដាយត្រាមកដុំនេះធ្វើឲ្យសុនឈៀនមានរឿងមិនចេះចប់និងចុងក្រោយត្រូវកងទ័ពរបស់ជីងចៅស្ទាក់ផ្លូវសម្លាប់ត្រាគុជបង្ហាញខ្លួននៅនឹងមុខសុនឈៀនធ្វើឲ្យគាត់យល់ថាគាត់មានលៀបល្អរបស់ដែលមើលទៅដូចជាលៀបអាចជាគ្រោះថ្នាក់ដែលមិនអាចទប់ទល់បានត្រាគុជនេះមិនត្រឹមតែមិនជួយតកោសុនឲ្យខ្លាយទៅជាស្ដេចទេនៅធ្វើឲ្យតកោសុនបាត់បង់ទឹកដីបាត់បង់អំណាចដែលធ្លាប់មានការពីមុនពេលចូលសម្ព័ន្ធទៀតពេលជួបអ្វីមួយមិនថាល្អយ៉ាងណានេះត្រូវគិតឲ្យច្បាស់សើព័ត៌មានសិននិងមើលកលាទេសៈផងរឿងខ្លះវាល្អស្ដាប់ប៉ុន្តែវានាំផលអាក្រក់មកវិញឧទាហរណ៍ឱកាសវិនិយោគដែលគេដើរប្រមូលលុយពីអ្នកដែលមិនសូវមានធនធានតាមសាលាតាមអង្គភាពអីហ្នឹងអាចមិនមែនគឺជាឱកាសដូចគេនិយាយទេលុយដែលឲ្យទៅគេហើយប្រកាសជាមិនអាចត្រឡប់មកវិញបើហ៊ានខ្ចីលុយទៅយកដាក់វិនិយោគថែមទៀតយើងអាចជាប់ទាំងបំណុលហើយបាត់លុយហ្នឹងក៏ត្រូវគេបោកអស់របស់ល្អដែលបានមកដោយចៃដន្យ
អាចមិនមែនចៃដន្យយើងអាចគឺជាគោដៅដែលគេរៀបចំទុកយូរមកហើយគេសម្លឹងឃើញយើងយូរមកហើយអ្នកចាំបោកប្រាស់តែងតែត្រៀមខ្លួនដើម្បីរត់មុនពេលដែលពួកគេប្រមូលលុយរបស់យើងអស់ទៅទៀតបើសិនជាភ្លេចខ្លួនរបស់ដែលមកដោយចៃដន្យអាចបំផ្លាញយើងបានសុនជៀនគ្រាន់តែឃើញត្រាគុជក៏ញញឹមរហូតភ្លេចគិតថាក្រៅពីខ្លួនគាត់នៅមានស្ដេចក្រាញ់ប្រមាណអ្នកទៀតដែលចង់បានត្រាគុជនឹងដែរសុនជៀនភ្លេចថាគាត់គ្មានកងទ័ពច្រើនដូចនឹងយានសាវទេគាត់ថែមទាំងភ្លេចពីលាវពៀវដែលជាសត្រូវចាស់របស់គាត់ហើយជាសម្ព័ន្ធនឹងមិត្តស្ងាត់ស្ងាត់របស់យានសាវទៀតរបស់ដែលធ្វើឲ្យយើងភ្លេចខ្លួនមិនដែលផ្ដល់ផលល្អយើងវិញទេបើបានអ្វីដែលចៃដន្យសូមប្រយ័ត្នឲ្យមែនតើធ្វើអីកុំប្រញាប់កុំខ្លាចបាត់ប្រយោជន៍នឹងទៅវិញលឿនពេកបើគេបខំឲ្យយើងប្រញាប់សម្រាប់ចិត្តយើងត្រូវតែដកខ្លួនចេញភ្លាមចំណុចទី6ត្រូវមានវិធីឲ្យគេបដូរទស្សនៈមកលើខ្លួនយើងនៅក្នុងរឿងសាមកុក2010ពេលតបសម្ព័ន្ធនិមិត្តដេញតាមសម្រាប់តុងជួឆៅឆៅក៏ចេញតបរបស់គាត់ដែរនៅតាមផ្លូវគាត់ប្រាប់ឆៅយិនឲ្យដេញតាមរទេះស្ដាច់មិនបាច់សម្រុកទៅរាជវាំងទេឆៅឆៅមានបំណងយកស្ដាច់ឲ្យបានមុនគេដើម្បីបានគុណសម្បត្តិធំជាងពួកសម្ដេចដតីនៅពេលនោះឆៅឆៅទោះបីជាមានឈ្មោះល្បីតែគ្រាន់តែជាមេតបធម្មតាម្នាក់ប៉ុណ្ណោះបើប្រៀបជាមួយនឹងស្ដាច់ក្រាញ់ផ្សេងទៀតឆៅឆៅមិនអាចឈរនៅចិត្តគេបានទេគាត់ចង់យកស្ដាច់ឲ្យបានដើម្បីឲ្យអ្នកដតីបដូរទស្សនៈចំពោះគាត់ក្នុងចិត្តគាត់ដឹងថាស្ដាច់ក្រាញ់ទាំងអស់ហ្នឹងនៅតែចាត់ទុកគាត់គឺជាកូនចៅចំនួនក្រោយរបស់អាមាត្យពុករលួយទោះបីជាអ្នកទាំងនោះនៅហៅគាត់ថាជាអ្នកក្លាហានក៏ដោយក្នុងចិត្តរបស់ឆៅឆៅដឹងច្បាស់ណាស់ឆៅឆៅចង់ឲ្យគេមើលឃើញសមត្ថភាពខ្លួនឯងទើបគាត់សម្លឹងឃើញស្ដាច់ជាគុណសម្បត្តិធំជាងគេការវាយចូលរាជវាំងក៏រាប់ថាជាគុណសម្បត្តិដែរប៉ុន្តែមិនមែនសម្រាប់ឆៅឆៅទេគាត់មានទាហានសេះអញ្ចឹងជំរឹះល្អគឺដេញតាមរទេះរបស់តុងជួមិនមែនប្រញាប់ចូលទៅរាជវាំងទេយើងតែងតែចង់ឲ្យអ្នកដទៃផ្លាស់ប្ដូរទស្សនៈមកលើយើងវិធីល្អជាងគេគឺធ្វើកិច្ចការធំមួយដែលពួកគេព្រមទទួលស្គាល់សមត្ថភាពបញ្ចេញមកតាមរយៈលទ្ធផលការងារធំឧទាហរណ៍ហាងលក់អាហារថ្មីដែលចង់ឲ្យគេទទួលស្គាល់ត្រូវតែមានម្ហូបពិសេសជាងគេហើយអ្នកដែលបានសាកត្រូវតែសរសើរមិនដាច់ពីមាត់ទោះបីជាហាងថ្មីតែបើទទួលបានការសរសើរច្រើនអ្នកផ្សេងទៀតដែលមិនទុកចិត្តពីមុនអាចនឹងបដូរទស្សនៈមកសាកល្បងរសជាតិអាហារដែរមិនមែននៅសុខសុខគេគិតឡើងវិញពីយើងទេបើយើងមិនមានអ្វីឲ្យគេយកទៅគិតកុំបន្តឲ្យគេគិតថាយើងធ្វើការមិនកើតយូរពេកអ្នកដែលវាយតម្លៃយើងមិនកើតនឹងអាចជាមនុស្សដែលអាចជួយយើងរីកចម្រើនបានបើសិនជាកន្លែងការងាររបស់យើងមិនមានអ្នកណាគេគិតថាយើងអាចកាន់តំណែងធំបានទេយើងក៏គ្មានថ្ងៃផ្លាស់ប្ដូរវិធីគិតរបស់ពួកគេទៀតការប្រឹងប្រែងទាំងប្រមាណរបស់យើងនឹងក្លាយទៅជាអាសាបងយើងត្រូវដឹងថាកិច្ចការណាដែលធ្វើហើយអាចធ្វើឲ្យគេមើលឃើញថាយើងគឺជាមនុស្សផ្សេងម្នាក់ទៀតវាច្បាស់ជាមានអ្វីដែលយើងអាចធ្វើដើម្បីផលប្រយោជន៍នៅថ្ងៃក្រោយរបស់ខ្លួនឯងទស្សនៈរបស់មនុស្សដែលមានឥទ្ធិពលអាចកំណត់វាសនាឬក៏អាជីពរបស់យើងបានកំណត់ទី7ដឹងថាមិនអាចឈ្នះគេដោយវិធីមួយទើបអាចរកវិធីផ្សេងបានកាលពីលីពូនៅបម្រើតុងជួអ្នកផ្សេងសុទ្ធតែខ្លាចមិនហ៊ានចូលជិតតុងជួក្នុងពេលវាយប្រហារតុងជួឆាឆាវនិងឆាយិនដែលនាំទ័ពសេះដេញតាមរទេះតុងជួហ្នឹងក៏បារម្ភពីរឿងហ្នឹងដែរនៅក្នុងរឿងសាមកុក2010ឆាឆាវសួរឆាយិនថាអាចយកឈ្នះលីពូបានទេបើវាយមួយស្មើឆាយិនថាមិនអាចឈ្នះទេបើនិយាយរឿងវាយគ្នាតែបើនិយាយពីរឿងយុទ្ធសាស្ត្រលីពូមិនអាចប្រៀបជាមួយគាត់បានទេឆាឆាវក៏ប្រាប់ឲ្យឆាយិននៅឲ្យឆ្ងាយពីលីពូពេលដែលប្រយុទ្ធគ្នាឆាយិនដឹងថាខ្លួនគាត់មិនខ្លាំងដល់លីពូ
ហើយក៏ដឹងថាលីពូមិនឆ្លាតដល់គាត់ទើបមិនប្រថុយគ្រោះថ្នាក់ក្នុងពេលប្រយុទ្ធគ្នាគាត់មិនរអៀលខ្លួនដែលគេចវេះមិនប្រយុទ្ធតទល់នឹងលីពូទេគាត់រក្សាជីវិតខ្លួនឯងដោយមិនចូលវាយជាមួយលីពូឆាយិនក៏បានមើលឃើញលីពូវាយមួយទល់នឹង3រួចហើយហើយនេះគាត់មិនអាចយកជីវិតទៅបោះចោលបានទេយើងត្រូវដឹងថាអ្នកដទៃមានវិធីអ្វីដើម្បីឈ្នះហើយខ្លួនយើងមានវិធីអ្វីដែលអាចឈ្នះគេវិញភាពល្បីល្បាញអាចប្រាប់ពីចំណុចខ្លាំងរបស់អ្នកណាម្នាក់បានឧទាហរណ៍ក្រុមហ៊ុន Adobe ហើយនិងក្រុមហ៊ុន Canva លក់កម្មវិធី design ដូចគ្នាចំណុចខ្លាំងរបស់ Adobe គឺវាជាជំនួយការរបស់អ្នកជំនាញខាង design ចំណុច Canva គឺជាជំនួយការរបស់អ្នកដែលមិនមានជំនាញខាង design ក្រុមហ៊ុនទាំងពីរនេះមិនប្រជែងគ្នាទេពីព្រោះពួកគេមានចំណុចឈ្នះរៀងខ្លួនការខ្ញុំនៅធ្វើការពេញម៉ោងខ្ញុំទិញកម្មវិធីរបស់ Adobe ប្រើប៉ុន្តែឥឡូវខ្ញុំធ្វើការឲ្យខ្លួនឯងខ្ញុំទិញកម្មវិធីរបស់ Canva ប្រើពីព្រោះវាស៊ីគ្នាទៅនឹងតម្រូវការរបស់យើងជាងអ្វីដែលយើងអាចយកឈ្នះត្រូវតែជាអ្វីដែលគូប្រជែងមិនមាន Adobe មិនអាចនិយាយថាកម្មវិធីរបស់ពួកគេអាចជួយអ្នកលក់អនឡាញកប៉ិចកប៉ុកឲ្យ design អ្វីតាមចិត្តបានទេ Canva ក៏មិនអាចជ្រៀតចូលទីផ្សាររបស់អ្នកជំនាញដែលមានប្រាក់ខែខ្ពស់ខ្ពស់បានដែរគំយកពងមន់ទៅជុលនឹងថ្មទោះបីជាយើងមានថ្មរបស់ខ្លួនក៏មិនត្រូវយកទៅជុលជាមួយគេដែរអ្វីដែលយើងមិនអាចឈ្នះគេមួយមិនបង្ហាញថាយើងមិនអាចឈ្នះគេគ្រប់ផ្នែកទេគំនិតទី8កុំរំពឹងមនុស្សដែលគ្មានភាពជាអ្នកដឹកនាំលីពូជាអ្នកក្លាហានដែលល្បីជាងគេនៅជំនាន់នោះប៉ុន្តែមិនមែនជាអ្នកពូកែដឹកនាំតបទេចុងក្រោយលីពូចាញ់ដោយសារកូនចៅរបស់គាត់ក្បត់ជាមួយនឹងគាត់ចោះចូលនឹងឆាឆាយអ្នកដឹកនាំល្អមិនជួបរឿងបែបហ្នឹងទេឈិនកុងមើលឃើញលីពូជាមនុស្សដែលអាចពឹងបានទើបខំប្រឹងបដូរជីវិតច្បាំងជាមួយគាត់ចុងក្រោយលីពូមិនព្រមធ្វើតាមសម្ដីរបស់ឈិនកុងអញ្ចឹងក៏បាត់បង់ឱកាសវាយបកទៅឆាឆាយវិញឈិនកុងជឿលីពូមិនព្រមដើរតាមឆាឆាយទើបត្រូវស្លាប់ចោលគ្រួសារការរើសអ្នកដឹកនាំខុសគឺជារឿងខាតបង់របស់យើងបើខ្លួនយើងមិនអាចដឹកនាំគេបានយើងគួរតែដើរតាមអ្នកណាដែលចេះដឹកនាំកុំឲ្យដូចពាក្យរបស់លូស៊ីងនៅក្នុងរឿងសាមកុក2010និយាយពីសុនឈៀននិងមេតបផ្សេងទៀតថាមនុស្សខ្វាក់ជីសេះខ្វាក់មានអ្នកដឹកនាំល្អអនាគតអ្នកដើរតាមនឹងភ្លឺស្វាងពេលខ្ញុំធ្វើការខ្ញុំតែងតែមើលការសម្រេចចិត្តរបស់តកែខ្ញុំខ្លាចថាការសម្រេចចិត្តខុសរបស់គាត់អាចនាំទុកដល់ការខំប្រឹងប្រែងរបស់ខ្ញុំរាប់ឆ្នាំនៅក្នុងការងារបើគាត់ដឹកនាំក្រុមហ៊ុនបានល្អខ្ញុំក៏ធូរចិត្តដែរក្រោយមកដោយសារតែមើលឃើញថាគាត់មិនអាចដឹកនាំបានល្អទេទើបខ្ញុំអស់អារម្មណ៍ប្រឹងហើយឈានទៅដល់ខណៈពិជប់អ្នកដឹកនាំខ្លះនាំមនុស្សមកវងធ្លាក់ជ្រោះហើយនៅតែមិនព្រមទទួលកំហុសខ្លួនឯងអ្នកដឹកនាំខ្លះទៀតបន្តអ្នកដើរតាមថារុញគាត់ឲ្យធ្លាក់ជ្រោះបើចង់រំពឹងលើអ្នកដឹកនាំត្រូវរកអ្នកដែលមានជំនាញខាងដឹកនាំខ្ញុំគិតថាមនុស្សគ្មានសមត្ថភាពម្នាក់អាចនាំយើងទៅរកគោលដៅបានឯសោះបើអ្នកដទៃគ្មានភាពជាអ្នកដឹកនាំទេយើងប្រហែលជាត្រូវបដិសវាដល់ខ្លួនឯងហើយរឿងខ្លះពឹងគេមិនដូចខ្លួនឯងទេសក្តិពីកលែងការងាររបស់យើងទៅថាអ្នកដឹកនាំនៅក្នុងហ្នឹងគួរឲ្យពឹងបានឬក៏អត់ហើយគាត់ដឹងថាខ្លួនឯងកំពុងធ្វើអីឬអត់ប្រយ័ត្នយើងប្រឹងធ្វើការរាប់ឆ្នាំហើយស្រាប់តែឮគេប្រកាសថាខ្សែធនគំនិតទី9កុំធ្វើតាមជួយចៅភីងក្នុងរឿងសាមកុក2010លាវប៉ៃទៅរកជូកលៀងលើកដំបូងមិនបានជួបតែបែរជាជួបនឹងសិស្សរបស់ជូកលៀងម្នាក់ឈ្មោះថាជួយចៅភីងលោកប៉ៃសាកល្បងអញ្ជើញម្នាក់នេះឲ្យចុះពីលើភ្នំទៅជាមួយគាត់ប៉ុន្តែត្រូវជួយចៅភីងនឹងបដិសេធជួយចៅភីងយល់ថាបើមានសង្គ្រាមច្បាស់ជាមានសន្តិភាពហើយបើមានសន្តិភាពច្បាស់ជាមានសង្គ្រាមវិញវានឹងវល់ទៅវល់មកបែបនឹងរហូត
ការគិតរបស់គាត់គឺជាការគិតរបស់មនុស្សដែលមិនខ្វល់និងរងចាំទទួលយកផលពីគេបើសិនជាម្នាក់នៅក្នុងរឿងសាមកុកគិតដូចគាត់រងចាំឲ្យសង្គ្រាមចប់ទៅតាមយថាកម្មនោះការខូចខាតដែលកើតឡើងដោយសារសង្គ្រាមនោះវាកាន់តែធ្ងន់ធ្ងរជួយចៅភីងរៀនសូត្រចេះដឹងមានថ្មីមាត់ល្អបែរជាមិនចង់ជួយទៅតាមសមត្ថភាពខ្លួនឯងគាត់នៅនិយាយថាលើលោកនេះគ្មានទេវតាទេតែបែរជាមានការរស់នៅដូចជាទេវតាទៅវិញយើងមិនគួរគិតតាមតួអង្គនេះទេពីព្រោះវាមិនអាចជួយកែប្រែអ្វីបានបើចង់បានការផ្លាស់ប្ដូរយើងត្រូវតែលូកដៃចូលទៅជួយឧទាហរណ៍បើខ្ញុំចង់ឲ្យគេកាត់បន្ថយចំនួនសភៅបកប្រែពីស្រុកក្រៅខ្ញុំត្រូវចូលរួមសរសេរសភៅថ្មីនិងលើកទឹកចិត្តដល់អ្នកនិពន្ធក្នុងស្រុកសរសេរពីប្រធានបទថ្មីថ្មីដែរខ្ញុំមិនអាចគិតថាសភៅបកប្រែទាំងអស់នោះវាគង់តែអស់ទៅដោយអត់បានធ្វើអីសោះទេកុំសង្កេតថារឿងល្អវាកើតឡើងបើយើងមិនបានជួយអ្វីឲ្យរឿងល្អកើតឡើងកុំសង្កេតច្រើនជាងធ្វើហើយកុំគិតថាអ្វីៗនឹងវិលត្រឡប់ទៅរកភាពប្រសើរឡើងរហូតពេលខ្លះវាកំពុងតែធ្លាក់ចុះអញ្ចឹងវានឹងធ្លាក់ចុះទៅទៀតធ្លាក់រហូតតទៅបាត់សមោតែម្ដងគំនិតដេកចាំទទួលផលស្រាប់ត្រូវតែកវែងចោលហើយរកវិធីជួយទៅតាមសមត្ថភាពរបស់យើងគំនិតបែបនេះមិនអាចប្រើក្នុងពេលបច្ចុប្បន្នបានទេពីព្រោះវាអាចបំផ្លាញអ្វីដែលគ្រប់គ្នាផ្សេងទៀតខំប្រឹងកសាងឡើងជួយបានត្រូវតែជួយពីព្រោះមានតែការជួយទេទើបយើងក្លាយជាមនុស្សមានប្រយោជន៍ក្នុងសង្គមគំនិតទី10កុំគិតថាខ្លួននៅក្មេងយូរពេកអាយុមិនអាចធានាអ្វីបានទេនៅក្នុងរឿងទីប្រឹក្សាស៊ឹងមីឆាវឆាវមិនអស់ចិត្តដែលគូជាឈឺស្លាប់ទាំងវ័យក្មេងគាត់ចង់ទុកគូជាឲ្យនៅជួយជ្រោមជ្រែងគ្រួសារគាត់ក្រោយពេលដែលគាត់ចាស់ស្លាប់ទៅឆាវឆាវសង្ឃឹមលើគូជាខ្លាំងណាស់តែបែរជាបាត់បង់ទៅវិញដោយសារតែជំងឺគាត់និយាយថាគូជាក្នុងចំណោមមន្ត្រីគាត់ទាំងអស់ក្មេងជាងគេបែរជាស្លាប់មុនគាត់ទៀតគូជាក៏មិនដែលគិតថាខ្លួនគាត់ត្រូវស្លាប់ទាំងក្មេងបែបហ្នឹងដែរពីព្រោះនៅក្នុងរឿងគាត់ប្រាប់ឆាឆៅពីស៊ឺមីថាដំបូងគាត់ចង់ចំណាយពេលប្រមាណឆ្នាំទៀតដើម្បីនិយាយបញ្ចុះបញ្ចោឲ្យស៊ឺមីនឹងព្រមបម្រើឆាឆៅគូជានៅគិតថាខ្លួនឯងមានពេលគ្រប់គ្រាន់ដើម្បីធ្វើកិច្ចការមួយនឹងជំងឺរបស់គាត់កើតឡើងដោយសារតែសង្គ្រាមហើយក៏គ្មានអ្នកណាគេគិតថាវានឹងធ្ងន់ធ្ងរបែបហ្នឹងដែរយើងមើលគំនិតនេះដើម្បីរំលឹកខ្លួនឯងយើងមិននៅក្មេងរហូតទេអ្វីដែលយើងអាចធ្វើបានគួរតែធ្វើឲ្យជៀសវាងមិនអាចធ្វើវាចប់ចុងចប់ដើមយើងក៏មិនគួររំពឹងថាអ្នកដតីផ្សេងទៀតអាចរស់នៅបានរហូតដូចគ្នាបើមានអ្វីចង់ប្រាប់អ្នកទាំងអស់ហ្នឹងគួរតែប្រាប់ឲ្យទៅកុំដោយសារតែឃើញគេនៅអាយុតិចហើយយើងគិតថាប្រហែលជាមានពេលច្រើនទៀតដើម្បីនិយាយគ្នានេះមិនមែនជាការបំភ័យខ្លួនឯងទេតែជាការដាស់តឿនដើម្បីឲ្យយើងប្រើប្រាស់ពេលវេលាហ្នឹងបានត្រឹមត្រូវនិងមានប្រយោជន៍ជាងមុនគ្មានអ្នកណាគេរស់បានរហូតទេគ្រាន់តែការទៅទាំងវ័យក្មេងគឺជារឿងខាតបង់វាកាន់តែខាតបង់បើសិនជាយើងមិនទាន់បានធ្វើអ្វីសោះឧបមាថាយើងគ្មានបញ្ហាអ្វីកើតឡើងទៅចោះការរស់នៅដោយគិតពីគំនិតមួយនេះនៅតែផ្ដល់ប្រយោជន៍ឲ្យយើងទៅដែរអ្នកដែលគេមិនខ្វល់ពីរឿងនេះគេនឹងខ្ជះខ្ជាយពេលវេលាជាងអ្នកដែលគេខ្វល់បើយើងខ្វល់យើងនឹងកាត់បន្ថយការខ្ជះខ្ជាយបានច្រើនយើងអាចនៅក្មេងតែយើងក៏អាចធ្វើកិច្ចការបានច្រើនដូចមនុស្សធំដែរអញ្ចឹងនេះគឺជាគំនិតទាំង10ដែលខ្ញុំមាននៅក្នុងវីដេអូមួយនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានប្រយោជន៍ទៅវិញខ្លះបន្ទាប់ពីចំណាយពេលស្ដាប់ប្រហែលជា20នាទីជាងនេះបើសិនជាមានចម្ងល់ឬក៏មានជាយោបល់បន្ថែមទៅលើគំនិតណាមួយដែលខ្ញុំលើកឡើងអាចចូលមកខមមិននៅខាងក្រោមបានបើពេញចិត្តវីដេអូនេះកុំភ្លេចចុច Like ផងហើយអ្នកដែលមិនទាន់ Subscribe ហើយស្ដាប់រាល់ថ្ងៃកុំភ្លេចជួយ Subscribe មួយទៀតផង
បើចង់បានសភៅទៅអានដល់ខ្លួនឯងអាចតាក់តងមក Facebook Page របស់ខ្ញុំឬក៏ឆាតមក Telegram របស់ខ្ញុំក៏បានដែរសភៅ1000កំណត់3កុកយើងមាន3ភាគភាគ1ភាគ2និងភាគ4ភាគ3នឹងចេញនៅតាមក្រោយទៀតអរគុណសម្រាប់ការស្ដាប់ពីដើមរហូតដល់ចប់ចាំជួបគ្នានៅក្នុងអេពីសូតក្រោយទៀត